កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលហើមក្រិចថ្លោះសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP ផ្ដល់ដល់និស្សិតការអប់រំជំនាញនិងចំណេះដឹងខ្ពស់ដើម្បីទទួលបាននូវភាពជោគជ័យរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS តាក់ទងក្រុមហ៊ុនមេកុង Market ទំនិញគ្រប់ប្រភេទនៅលើទីផ្សារពិភពលោកនិងមកដល់ដៃរបស់លោកអ្នកនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានបន្ថែមសេវាកម្មធានារ៉ាប់រងនិស្សិតលើគ្រោះថ្នាក់ផ្សេងៗជំរាបសួរលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយអឹមរចនាមេធាវីការពីក្តីនួនជានឹងខៀវសំផនថាការធ្វើបេហិការគឺដើម្បីប្រសិទ្ធភាពនៃអង្គសាវនាការកម្ពុជាកូរ៉េបង្កើតមិត្តភាពតាមរយៈការជួបជុំសកម្មភាពកីឡានិងវប្បធម៌ចិនបញ្ចប់ការសាងសង់មូលដ្ឋានបង្ហោះអវកាសទី4ដ៏ទំនើបបំផុតនីហ្សេរីយ៉ាឈប់បាញ់ជាមួយបូកូអារ៉ាមតែជោគវាសនាចំណាប់ខ្មាំងសិស្សស្រីនៅតែមិនជាក់លាក់ RFI មេធាវីការពីក្តីរបស់លោកនួនជានិងខៀវសំផននៅព្រឹកនេះបានបញ្ជាក់ថាការដើរចេញពីសាវនាការគឺដើម្បីការពារសិទ្ធិនិងផលប្រយោជន៍របស់កូនក្តីខ្លួនព្រមទាំងធ្វើឲ្យសាវនាការមានប្រសិទ្ធភាពខ្ពស់ក្រុមមេធាវីបានថ្លែងយ៉ាងដូចនេះនៅក្នុងសន្និសីទកាសែតដែលបានរៀបចំធ្វើឡើងនៅឯភោជនីយដ្ឋាន FCC រាជធានីភ្នំពេញសូមស្ដាប់ព្រឹទ្ធមូនីកាជាលើកទី1ហើយដែលក្រុមមេធាវីការពារជនជាប់ចោតក្នុងសំណុំរឿងរបបខ្មែរក្រហមបានធ្វើពហិការនៅក្នុងសន្និសីទកាសែតព្រឹកនេះក្រុមមេធាវីការពារលោកនួនជានិងខៀវសំផនបានអះអាងថាវាមិនយុត្តិធម៌សម្រាប់កូនក្តីរបស់ខ្លួននោះទេប្រសិនបើសាវនាការ002វគ្គ2បន្តដំណើរការលោកកុងសំអនមេធាវីការពារក្តីឲ្យលោកខៀវសំផននិងលោកសុនអរុនបានបញ្ជាក់ថាក្រុមមេធាវីត្រូវការពេលវេលាដើម្បីរៀបចំបណ្ដឹងសារទុកប្រឆាំងនឹងសាលក្រមលើសំណុំរឿង002វគ្គ1ដូច្នេះស្របពេលនេះការបន្តសាវនាការ002វគ្គ2គឺជាបន្ទុកមួយទៀតសម្រាប់មេធាវីដែលពួកលោកមិនអាចទទួលយកបាននោះទេពួកលោកបន្តថាក្នុងពេលតែមួយមេធាវីត្រូវការរៀបចំឯកសារពីររឿងដែលនេះវានឹងមានការឆ្លោះឆ្លួយដែលធ្វើឲ្យប្រសិទ្ធភាពការងារមិនបានល្អដូច្នេះពួកលោកបានស្នើសុំឲ្យអង្គសាវនាការពិចារណាឡើងវិញអំពីកាលបរិច្ឆេទនៃការចាប់ផ្ដើមសំណុំរឿង002វគ្គ2ដើម្បីទុកពេលឲ្យក្រុមមេធាវីរយៈពេលយ៉ាងយូរ2ខែដើម្បីរៀបចំបណ្ដឹងសារទុកហើយក្នុងរយៈពេលនេះអង្គសាវនាការក៏អាចមានពេលឆ្លើយតបនឹងបណ្ដឹងដិតចិត្តរបស់ខ្លួនផងដែរឆ្លើយតបនឹងសំណើរបស់ក្រុមមេធាវីលោកនេតភក្ត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមបានបញ្ជាក់ប្រាប់វិទ្យុបារាំងនៅថ្ងៃសៅរ៍នេះថាបញ្ហាដែលក្រុមមេធាវីបានលើកឡើងនេះអង្គជំនុំជម្រះកំពុងតែពិភាក្សាគ្នាហើយនឹងផ្ដល់ចម្លើយវិញក្នុងពេលឆាប់ៗចំណែកកិច្ចប្រជុំស្ដីពីការគ្រប់គ្រងសាវនាការដែលធ្វើឡើងនៅថ្ងៃទី21តុលាខាងមុខនេះនឹងបន្តហើយនៅពេលនោះបញ្ហាមួយចំនួននឹងត្រូវលើកឡើងដើម្បីដោះស្រាយការចុះឈ្មោះបោះឆ្នោតឆ្នាំ2014គិតចាប់តាំងពីថ្ងៃទី1ដល់ថ្ងៃទី17ខែតុលាឆ្នាំ2014មានអ្នកចុះឈ្មោះបោះឆ្នោតថ្មីចំនួនជាង 148,000 នាក់ក្នុងចំណោមចំនួនប៉ាន់ស្មានជាង 312,000 នាក់នេះបើតាមលទ្ធផលបណ្ដោះអាសន្ននៃការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2014ដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចេញផ្សាយឲ្យដឹងនៅថ្ងៃសៅរ៍ទី18តុលានេះកោជបក៏បានបង្ហាញផងដែរថាអ្នកកែតម្រូវឈ្មោះមានចំនួនជាង 26,000 នាក់និងលុបឈ្មោះចំនួនជាង 59,000 នាក់សូមបញ្ជាក់ថាដំណើរការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2014បានចាប់ផ្ដើមតាំងពីថ្ងៃទី1ខែតុលាហើយត្រូវបញ្ចប់នៅថ្ងៃទី20ខែតុលាខាងមុខនេះនៅតាមសាលាឃុំសង្កាត់ទូទាំងប្រទេសលោកដែលស្ដាប់ប្រហែលជាបានជ្រាបស្រាប់ហើយថាពិធីបុណ្យអុំទូកនៅឆ្នាំនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ទី6និងទី7ខែវិច្ឆិកាបន្ទាប់ពីអវត្តមាន3ឆ្នាំជាប់គ្នាព្រះរាជពិធីបុណ្យអុំទូកនៅឆ្នាំនេះគឺមានទូកងទូកមួងចំនួន240ទូកចូលរួមប្រណាំងដោយមានកីឡាករកីឡាការិនីជាចំណុះទូកចំនួន 17,062 នាក់និងកីឡាករបម្រុងចំនួន 2,015 នាក់ចំណែកប្រទីបមានចំនួន9គឺប្រទីបព្រះបរមរាជវាំងព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលក្រសួងការពារជាតិក្រសួងមហាផ្ទៃក្រសួងយុទ្ធភ័ពក្រសួងទេសចរនិងប្រទីបរាជធានីភ្នំពេញនេះបើតាមការឲ្យដឹងរបស់មន្ត្រីគណៈកម្មាធិការរៀបចំបុណ្យជាតិនៅថ្ងៃសៅរ៍នេះព្រះរាជពិធីបុណ្យអុំទូក3ថ្ងៃនេះក៏មានចាក់ផ្សាយផ្ទាល់និងបន្តផ្ទាល់តាមបណ្ដាស្ថានីយទូរទស្សន៍ក្នុងស្រុកមួយចំនួនផងដែរ
ព្រះករណាព្រះបាទសម្ដេចនរោត្តមសីហមុនីនិងសម្ដេចម៉ែបានប្រទានទឹកប្រាក់រង្វាន់ចំនួន$5,000ដល់កញ្ញាសុនស៊ូមីម្ចាស់មេដាយមាសតៃក្វាន់ដូក្នុងការប្រកួតកីឡាអាស៊ីហ្គេមក្រៅពីទឹកប្រាក់ព្រះអង្គក៏បានប្រទាននៅសៀវភៅឯកសារស្ដីពីប្រវត្តិកីឡារបស់សម្ដេចតានិងជ័យភ័ណ្ឌដែលជាកិត្តិយសដ៏ធំធេងដល់កញ្ញាសុនស៊ូមីផងដែរការប្រទាននេះបានធ្វើឡើងនៅពេលកញ្ញាសុនស៊ូមីបានចូលគាល់ព្រះអង្គនិងសម្ដេចម៉ែកាលពីព្រឹកថ្ងៃសៅរ៍នេះក្រោយការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិលើកទី2នៅថ្ងៃទី13ខែតុលាបេក្ខជនជាង60,000 នាក់កំពុងរងចាំលទ្ធផលដែលនឹងត្រូវប្រកាសនៅថ្ងៃទី4ខែវិច្ឆិកាឥឡូវកំណែសំណើប្រឡងកំពុងប្រព្រឹត្តធ្វើទៅនៅឯរាជធានីភ្នំពេញជាទីដែលពោពេញដោយសកម្មភាពចម្រុះក្នុងវិស័យសេដ្ឋកិច្ចសង្គមនិងនយោបាយដ៏រស់រវើកនិងស្មុគស្មាញសម្រាប់យុវសិស្សនៅតាមខេត្តដែលប្រឡងជាប់សញ្ញាបត្រលើកទី1ក្តីលើកទី2ក្តីពួកគេប្រកាសជាមកបន្តការសិក្សានៅភ្នំពេញស្ថិតក្នុងយុវវ័យនៅទីក្រុងភ្នំពេញតិចក្តីច្រើនក្តីពួកគេទំនងជាត្រូវជួបប្រទះនឹងសកម្មភាពប្លែកៗជាលក្ខណៈឯកជនឬសាធារណៈមិនខុសអ្វីពីអ្នកនៅក្រុងស្រាប់ឡើយក្នុងរឿងនេះលោករស់សាលីននាយកខេត្តកាឡៃនិងជាអ្នកនាំពាក្យនៃក្រសួងអប់រំយុវជននិងកីឡាលើកជាដំបូងមានយ៉ាងដូចនេះថានៅក្នុងការបំពេញកម្មវិធីរបស់ខ្លួនយុវជនក៏ត្រូវសម្លឹងមើលដែរថាផ្ដោតសំខាន់បំផុតគឺលើការងារដែលជាប្រយោជន៍សម្រាប់ខ្លួនគាត់ប្រយោជន៍មានន័យថាអាចជួយខ្លួនគាត់ខ្លាយជាមនុស្សដែលមានគុណភាពមានជំនាញមួយទី2ជាការងារដែលអាចបម្រើទៅដល់សង្គមរបស់គាត់នៅពេលបច្ចុប្បន្នឬនៅពេលអនាគតនេះជាលក្ខណៈទី1ហើយសំខាន់ទី2ការងាររបស់យុវជនក៏ត្រូវពិនិត្យមើលដែរដែលការងារដែលអាចពាក់ព័ន្ធទៅនឹងសកម្មភាពដែលជាចលនាបង្កឲ្យមានអសន្តិសុខដែលអសន្តិសុខនោះអាចជាអវិជ្ជមានទៅដល់យុវជនខ្លួនឯងវិញព្រោះយុវជនជាអ្នកកសាងសង្គមអនាគតមួយសម្រាប់ខ្លួនឯងដូច្នេះការបំពេញកិច្ចការភារកិច្ចទាំងឡាយនេះគាត់ត្រូវគិតបានច្រើនមែនទែនព្រោះថាគាត់ប្រឹងចូលរួមក្នុងសង្គមនាពេលនេះគឺដើម្បីអនាគតសង្គមមួយរបស់គាត់ព្រោះគាត់ជាអ្នកខ្លាយជាសម្ពាំងសងសីហើយកម្មវិធីមួយចំនួនអាចជាកម្មវិធីញងដែរដូចជាការបង្កឲ្យមានចលាចលការបង្កើតឲ្យមានអរិភាពមានទីវិញទៅមកបង្កឲ្យមានការឈោមុខជាការដោះស្រាយផ្លូវសន្តិវិធីឬក៏ផ្លូវមួយដែលប្រយោជន៍ក្នុងសងខាងថ្នាក់ដឹកនាំសហព័ន្ធសហជីពចំនួន15ដែលជាសមាជិករបស់សហភាពជាតិកម្ពុជាកាលពីកម្មករនៅថ្ងៃសៅរ៍ទី18តុលានេះបានចេញសេចក្តីថ្លែងការណ៍រួមមួយដោយស្នើឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធផ្ដល់ប្រាក់ថ្លៃបាយចំនួន$26ក្នុងមួយខែដល់កម្មករនិយោជិតស្នើឲ្យរដ្ឋាភិបាលចាត់វិធានការសមស្របកំណត់តម្លៃឡានធ្វើដំណើរនិងផ្ទះជួលរបស់កម្មករនិយោជិតជាមួយគ្នានេះដែរមេសហព័ន្ធសហជីពទាំងនោះក៏បានស្នើឲ្យក្រសួងកាងារធ្វើការចុះបញ្ជីការសហជីពដោយមិនចាំបាច់មានលិខិតថ្កោលទោសពីក្រសួងយុទ្ធភ័ពមេសហព័ន្ធសហជីពបានប្រមានថាបើមិនដោះស្រាយសំណើរបស់ពួកគេនៅមុនដំណាច់ឆ្នាំនេះទេពួកគេនឹងរៀបចំយុទ្ធនាការជាតិនិងអន្តរជាតិធំៗដើម្បីជំរុញនិងទាមទារឲ្យភាគីពាក់ព័ន្ធទាំងអស់ធ្វើការពិចារណាផ្ដល់ជូនឲ្យខាងតែបានដោយឡែកសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជានៅថ្ងៃសៅរ៍នេះបានចេញសេចក្តីថ្លែងការណ៍មួយដោយសម្ដែងការសោកស្ដាយចំពោះតំណាងរាស្ត្រទាំង123រូបនៅក្នុងរដ្ឋសភាដែលមិនចេញមកទទួលញត្តិរបស់ប្រជាពលរដ្ឋដែលតវ៉ារឿងបញ្ជូនជនភៀសខ្លួនអូស្ត្រាលីមកកាន់កម្ពុជាកាលពីថ្ងៃសុក្រម្សិលមិញសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានហៅអរិយាប័ត្ររបស់តំណាងរាស្ត្រទាំងនោះថាបានអង្គុយក្នុងបន្ទប់ម៉ាស៊ីនត្រជាក់ភ្លេចពីទុក្ខវេទនារបស់ប្រជាពលរដ្ឋដែលឈរនៅមុខរដ្ឋសភាទាំងកណ្ដាលថ្ងៃក្តៅហែងជាមួយគ្នានេះសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានអំពាវនាវដល់តំណាងរាស្ត្រទាំងអស់ត្រូវបម្រើប្រជាពលរដ្ឋឲ្យបានពេញលេញនិងត្រូវកែទម្លាប់មិនល្អបែបនេះចេញស្ថានទូតកូរ៉េប្រចាំនៅកម្ពុជាបានរៀបចំពិធីជួបជុំជាលើកដំបូងរវាងពលរដ្ឋកម្ពុជានិងពលរដ្ឋកូរ៉េដែលបម្រើការងារក្នុងក្រុមហ៊ុនសហគ្រាសកូរ៉េនៅកម្ពុជាដើម្បីបង្កើតមិត្តភាពរវាងប្រជាជាតិទាំងពីរការជួបជុំរយៈពេលពេញមួយថ្ងៃនៅថ្ងៃសៅរ៍ទី18តុលានេះនៅស្តាតអូឡ িম্প ិកក្នុងរាជធានីភ្នំពេញមានសកម្មភាពកីឡាជាច្រើនដូចជាការប្រកួតបាល់ទះនិងរត់បណ្ដាក់រួមទាំងសកម្មភាពវប្បធម៌របាំនិងការបង្ហាញសម្លៀកបំពាក់ប្រពៃណីកម្ពុជានិងកូរ៉េលីមេងហួរជូនព័ត៌មានកម្មវិធីចិត្តតែមួយ One Mind Festival ត្រូវបានស្ថានទូតកូរ៉េប្រចាំកម្ពុជារៀបចំឡើងដើម្បីផ្ដល់ឱកាសដល់ប្រជាពលរដ្ឋខ្មែរនិងប្រជាពលរដ្ឋកូរ៉េបានស្វែងយល់គ្នាទៅវិញទៅមកកាន់តែស៊ីជម្រៅនិងដើម្បីឈានទៅរកមិត្តភាពដែលពិតប្រាកដ
កម្មវិធីជួបជុំនៅស្តាតអូឡ িম্প ពិករយៈពេលពេញមួយថ្ងៃនៅថ្ងៃសៅរ៍នេះមានការចូលរួមពីមន្ត្រីរដ្ឋាភិបាលកម្ពុជានិងកូរ៉េក្រុមហ៊ុនសហគ្រាសកូរ៉េប្រចាំកម្ពុជានិងបុគ្គលិកជាប្រជាពលរដ្ឋខ្មែរសកម្មភាពកីឡាជាច្រើនត្រូវបានធ្វើឡើងដូចជាការប្រកួតកាយសម្បទាបាល់ទះបាល់ទាត់និងរត់បណ្ដាក់គ្នាជាដើមសំណួរអំពីកូរ៉េរួមទាំងការបង្ហាញរបាំប្រពៃណីខ្មែរកូរ៉េនិងសម្លៀកបំពាក់ប្រពៃណីរវាងប្រទេសទាំងពីរក៏ត្រូវបានធ្វើឡើងផងដែរលោកគឹមហានស៊ូឯកអគ្គរដ្ឋទូតកូរ៉េប្រចាំកម្ពុជាបានលើកឡើងក្នុងពេលបើកកម្មវិធីជួបជុំនៅព្រឹកថ្ងៃសៅរ៍នេះថាកម្ពុជានិងសាធារណរដ្ឋកូរ៉េឬប្រទេសកូរ៉េខាងត្បូងបានភ្ជាប់ទំនាក់ទំនងការទូតនឹងគ្នាឡើងវិញកាលពីឆ្នាំ1997ទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានចំនួន$750លាននៅឆ្នាំ2013រីឯចំនួនអ្នកទេសចរកូរ៉េចូលមកកាន់កម្ពុជានៅឆ្នាំ2013មានចំនួន43,000នាក់តាមលោកឯកអគ្គរដ្ឋទូតបច្ចុប្បន្នពលរដ្ឋកូរ៉េដែលកំពុងស្នាក់នៅក្នុងប្រទេសកម្ពុជាមានចំនួនប្រហែលជាង8,000នាក់ចំណែកពលរដ្ឋខ្មែរដែលកំពុងរស់នៅប្រទេសកូរ៉េវិញមានចំនួនប្រហែល12,000នាក់ម្យ៉ាងទៀតក្រុមហ៊ុនរោងចក្រកូរ៉េដែលកំពុងដំណើរការនៅកម្ពុជាបានស្រូបយកប្រជាពលរដ្ឋខ្មែរឲ្យធ្វើការរាប់ម៉ឺននាក់ចំណែកលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានកត់សម្គាល់អំពីកំណើនអ្នកទេសចរកូរ៉េពាណិជ្ជកម្មនិងវិនិយោគកូរ៉េនៅកម្ពុជាដែលបានកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំជាពិសេសលោករដ្ឋមន្ត្រីលើកឡើងថានៅកម្ពុជាមានពលរដ្ឋខ្មែរធ្វើការនៅតាមក្រុមហ៊ុននិងរោងចក្រកូរ៉េជាច្រើនហេតុនេះនាំឲ្យការប្រាស្រ័យទាក់ទងគ្នាគឺជាកត្តាមួយចាំបាច់លោករដ្ឋមន្ត្រីក៏បានបន្តលើកទឹកចិត្តឲ្យក្រុមហ៊ុនរោងចក្រសហគ្រាសកូរ៉េបន្តអនុវត្តច្បាប់ស្តីពីការងារនិងបទដ្ឋានការងារឲ្យបានល្អបន្ថែមទៀតដើម្បីលើកកម្ពស់នូវលក្ខខណ្ឌការងារក្នុងភាពសុខដុមរមនាក្នុងទំនាក់ទំនងវិជ្ជាជីវៈនៅកម្ពុជាយើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសចិនស្ថិតនៅលើកោះត្រូពិចហៃណាន់មូលដ្ឋានបង្ហោះអវកាសទី4បានសាងសង់ចប់សពគ្រប់ហើយនេះបើតាមសារព័ត៌មានផ្លូវការចិនមជ្ឈមណ្ឌលនេះជាមូលដ្ឋានមហាទំនើបនិងអាចបង្ហោះកាំជ្រួចធ្ងន់ធំទៅឋានអវកាសនិងមានបំពាក់កម្មវិធីប្រកបដោយបច្ចេកវិទ្យាខ្ពស់បំផុតមូលដ្ឋានអវកាសវេនចង់ត្រៀមខ្លួនរួចជាស្រេចនឹងដំណើរការរងចាំតែថ្ងៃចាប់ផ្ដើមប៉ុណ្ណោះអៀងសុកមិញជូនសេចក្តីរាយការណ៍មជ្ឈមណ្ឌលអវកាសវេនចង់ជាមូលដ្ឋានអវកាសចិនដែលស្ថិតនៅភាគខាងត្បូងបំផុតនៃប្រទេសអាចធានារ៉ាប់រងបញ្ជូនផ្កាយរណបជាស្ថានីយភូមិសាស្ត្រទៅកាន់គន្លងតារាវិថី Equator នេះបើតាមការបញ្ជាក់នៅក្នុងទំព័រកាសែត China Daily ទីតាំងរបស់មជ្ឈមណ្ឌលទី4ត្រង់តំបន់ត្រូពិកក៏អាចបង្កើនសមត្ថភាពនៃទម្របាញ់បង្ហោះដែលជាគន្លឹះដ៏សំខាន់ក្នុងកម្មវិធីអវកាសដែលមនុស្សអាចស្នាក់នៅបាននិងដែលមានបេសកកម្មរុករកវែងឬក៏ដើម្បីស្ថាបនាស្ថានីយអវកាសក្នុងគន្លងតារាវិថីដែលជាកម្មវត្ថុចម្បងបំផុតរបស់បកកុម្មុយនីសចិនជាមួយនឹងមូលដ្ឋានថ្មីនេះការបង្ហោះកាំជ្រួចអាចសន្សំសំចៃថាមពលប្រេងបានដល់ទៅ 15% បើប្រៀបទៅនឹងការបង្ហោះចេញពីមូលដ្ឋានស៊ីចង់នៃខេត្តស៊ីឈួនជាចុងក្រោយទីតាំងវេនចង់នៅលើកោះសម្រួលយ៉ាងខ្លាំងដល់ការដឹកជញ្ជូនតាមផ្លូវសមុទ្រសម្រាប់ពេលអនាគតចិនមានគម្រោងអភិវឌ្ឍកាំជ្រួចធុនវែង Long March 5ដែលមានសមត្ថភាពអវកាសប្រហាក់ប្រហែលទៅនឹងកាំជ្រួចអឺរ៉ុប Ariane 5វាមិនមែនជាការកម្រឡើយសម្រាប់ចិនដែលនៅរាល់ពេលបង្ហោះអវកាសម្ដងមានបំណែកធ្លាក់មកលើដីចំផ្ទះប្រជាជនខូចខាតតែត្រូវបំបត្តិមាត់មិនឲ្យលាន់មាត់ដូច្នេះការបង្ហោះអវកាសលើផ្ទៃសមុទ្រចិនខាងត្បូងពេលនេះពិតជាអាចកាត់បន្ថយគ្រោះបន្តបន្សំនេះបានច្រើនមានកន្លែងសម្រាប់ទទួលភ្ញៀវដែលចង់គយគន់ការបង្ហោះអវកាសដោយផ្ទាល់បូកសំនឹងឆ្នេរខ្សាច់សស្អាតទៀតមូលដ្ឋានវេនចង់គឺជាប្រភពទាក់ទាញថ្មីផ្នែកទេសចរណ៍ថ្នាក់មធ្យមនិងជាន់ខ្ពស់ចិនបានចំណាយថវិការាប់ពាន់លានដុល្លារសម្រាប់អភិវឌ្ឍវិស័យអវកាសដែលជានិមិត្តរូបថ្មីនៃភាពជាមហាអំណាចមួយនៅលើពិភពលោកក្រោមការដឹកនាំរបស់បកកុម្មុយនីសចិនចង់រត់ឲ្យទាន់អាមេរិកនិងសូវៀតដែលបានឈានមុខនៅក្នុងវិស័យអវកាសនេះខ្លាំងតាំងពី30ឆ្នាំមកហើយនៅហុងកុងក្រុមប៉ូលីសបង្ក្រាបបាតុកម្មបានប៉ះទង្គិចគ្នាដោយហិង្សាជាមួយក្រុមអ្នកតវ៉ាគាំទ្រលទ្ធិប្រជាធិបតេយ្យនៅថ្ងៃស្អែកនេះនៅពេលដែលក្រុមអ្នកតវ៉ាបានដណ្ដើមកាន់កាប់ទីតាំងមួយដែលត្រូវបានបោសសម្អាតដោយក្រុមប៉ូលីសក្នុងអំពើហិង្សានោះប៉ូលីសបានឃាត់ខ្លួនមនុស្សជាច្រើននាក់ប៉ូលីសហុងកុងបាននិយាយថាខ្លួនបានចាប់ខ្លួនមនុស្សចំនួន26នាក់ហើយមន្ត្រីប៉ូលីសចំនួន15នាក់បានរងរបួសនៅក្នុងការប៉ះទង្គិចនោះផងដែរហេតុការណ៍នេះត្រូវបានគេមើលឃើញថាអាចបំផ្លាញកិច្ចចរចាដើម្បីដោះស្រាយបញ្ហាដែលកំពុងជាប់គាំងនៅហុងកុង
បន្ទាប់ពីសមាជិកសភាចំនួន110នាក់រដ្ឋមន្ត្រីជប៉ុន3នាក់ផ្សេងទៀតបានទៅវិហារយ៉ាស៊ូគូនីដល់ជំរងចម្រាស់នៅព្រឹកថ្ងៃសៅរ៍នេះទស្សនកិច្ចដែលអាចនឹងធ្វើឲ្យការខិតខំប្រឹងប្រែងផ្សះផ្សាជាមួយប៉េកាំងរបស់លោកស៊ីនស៊ូអាបេជួបភាពស្មុគស្មាញយើងនឹងវិលមកល្បិតព័ត៌មាននេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដោយមានអន្តរាគមន៍ពីគុជគុនធីរ៉ានៅកូរ៉េខាងត្បូងអ្នកទទួលខុសត្រូវផ្នែកសន្តិសុខម្នាក់ទំនងជាធ្វើអត្តឃាតបន្ទាប់ពីមានហេតុការណ៍សោកនាដកម្មស្លាប់មនុស្ស16នាក់និងរបួសជាច្រើននាក់នៅក្នុងកម្មវិធីប្រគំតន្ត្រីកាលពីយប់ថ្ងៃសុក្រក្បែរទីក្រុងសេអ៊ូលដែលមានមនុស្សម្នាចូលរួមដល់ទៅប្រមាណ700នាក់ដោយឡែកអង្គការសហជីវជាតិនិងធនាគារពិភពលោកបានទាញសញ្ញាប្រកាសអាសន្ននៅយប់មិញថាពិភពលោកកំពុងប្រយុទ្ធចាញ់ជំងឺអេបូឡានិងបានអំពាវនាវដល់សហគមន៍អន្តរជាតិទាំងមូលឲ្យរស់រានផ្ដល់ជំនួយហិរញ្ញវត្ថុដែលខ្លួនបានសន្យាព្រោះអង្គការសហជីវជាតិទើបតែទទួលបានថវិកា$377 លានក្នុងចំណោមប្រាក់សន្យានិងតម្រូវការដល់ទៅ$988 លាននៅនីហ្សេរីយ៉ាអាជ្ញាធរនីហ្សេរីយ៉ាបានប្រកាសនៅថ្ងៃសៅរ៍នេះពីការព្រមព្រៀងឈប់បាញ់ជាមួយនឹងពួកអ៊ីស្លាមជ្រុលនិយមបូកូអារ៉ាមដែលតែងបង្កគ្រោះភ័យនិងមហន្តរាយពេញផ្ទៃប្រទេសតាមរយៈភេរវកម្មបោកក្របែកក៏ប៉ុន្តែសេរីភាពរបស់សិស្សស្រីជាង200នាក់ដែលពួកភេរវនិយមនេះបានចាប់ខ្លួនកាលពីខែមេសារហូតផ្អើលអស់ពិភពលោកទាំងមូលនៅតែស្ថិតក្នុងស្ថានភាពមិនជាក់លាក់មានព័ត៌មានចម្រូងចម្រាសគ្នាខ្លាំងខ្លះថាមានការព្រមព្រៀងដោះលែងសិស្សស្រីទាំងអស់នោះហើយខ្លះថាកំពុងចរចាអំពីរបៀបរបបដោះលែងអៀងសុកមិញជូនព័ត៌មានពិសាប្រធានាធិបតីនិងយោធានីហ្សេរីយ៉ាបានជូនដំណឹងនៅល្ងាចថ្ងៃសុក្រម្សិលមិញអំពីការព្រមព្រៀងឈប់បាញ់ជាមួយនឹងពួកអ៊ីស្លាមជ្រុលនិយមជីហាតបូកូអារ៉ាមនិងកិច្ចព្រមព្រៀងដោះលែងសិស្សស្រីទាំងជាង200នាក់ដែលបើតាមប្រភពដដែលនៅមានអាយុជីវិតនិងសុខភាពល្អទាំងអស់គ្នាតែប្រមុខការទូតឆាតលោកមូសាហ្វាគីម៉ូហាម៉ាត់ដែលដើរតួជាអន្តរការីក្នុងវិបត្តិនីហ្សេរីយ៉ានេះបានលើកឡើងត្រឹមតែថាមានកិច្ចព្រមព្រៀងជាគោលការណ៍និងមិនបានទទួលព័ត៌មានអ្វីទាក់ទងអំពីបញ្ហាសុខភាពឬក៏ស្ថានភាពឃុំឃាំងក្មេងស្រីជាចំណាប់ខ្មាំងទាំងអស់នោះទេភាគីទាំងពីរគឺអាញាធរនីហ្សេរីយ៉ានិងពួកបូកូអារ៉ាមត្រូវគោរពបទឈប់បាញ់សិនបន្ទាប់មកទើបត្រូវជួបគ្នាជាថ្មីដើម្បីពិភាក្សាអំពីបែបបទដោះលែងសិស្សស្រីជាថ្នូរនឹងការដោះលែងក្រុមបូកូអារ៉ាមកំពុងជាប់ឃុំឃាំងនៅក្នុងដៃអាញាធរនីហ្សេរីយ៉ាក៏ប៉ុន្តែនៅមានចំណុចអាចកំបាំងច្រើនហេតុដូច្នេះហើយបានជាសហរដ្ឋអាមេរិកក៏ដូចជាបារាំងទទួលយកដំណឹងថាមានការព្រមព្រៀងដោះលែងសិស្សជីបុកដោយប្រុងប្រយ័ត្នបំផុតប្រពន្ធស្និទ្ធនឹងប្រធានាធិបតីបារាំងវិញបានបញ្ជាក់អំពីការចរចាជាមួយនឹងក្រុមជ្រុលនិយមនេះមែនក៏ប៉ុន្តែរក្សាសិទ្ធិយ៉ាងប្រុងប្រយ័ត្នសិនដរាបណាក្រុមបូកូអារ៉ាមនឹងមិនទាន់ចេញមតិយោបល់អ្វីនោះទេកិច្ចព្រមព្រៀងឈប់បាញ់ភ្លាមនេះនឹងមានបន្តដោយការដោះលែងចំណាប់ខ្មាំងទាំង219នាក់ការហោះឆ្វែលស៊ើបការរបស់អាមេរិកអង់គ្លេសនិងបារាំងគឺជាចំណែកមួយរុញច្រានឲ្យពួកបូកូអារ៉ាមជ្រើសរើសយកផ្លូវចរចានេះបើតាមប្រភពព័ត៌មានដដែលជនជាតិអាល្លឺម៉ង់2នាក់ដែលត្រូវបានចាប់ជំរិតដោយក្រុមសកម្មប្រយុទ្ធអ៊ីស្លាមនៅក្នុងប្រទេសហ្វីលីពីនបានត្រឡប់ទៅដល់ស្ថានទូតអាល្លឺម៉ង់ប្រចាំនៅទីក្រុងម៉ានីឡាដោយសុវត្ថិភាពហើយនេះបើតាមការឲ្យដឹងពីមន្ត្រីហ្វីលីពីននៅថ្ងៃសៅរ៍នេះសូមរំលឹកថាជនជាតិអាល្លឺម៉ង់ទាំងពីរនាក់នេះត្រូវបានក្រុមអាប៊ូសាយ៉ាចាប់ពង្រត់កាលពីខែមេសានិងទើបតែដោះលែងវិញកាលពីថ្ងៃសុក្រម្សិលមិញវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកទាំងនេះនៅបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំដោយលីមិញហួរបានសម្ភាសលោកមេធាវីគង់សំអនសហមេធាវីជាតិការពារជនជាប់ចោទលោកខៀវសំផនក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយគុជគុនធីរ៉ាថ្ងៃនេះគុនធីរ៉ានឹងចូលខ្លួនមកស្រ័យបំភ្លឺអំពីការអញ្ជើញទៅវិហារយ៉ាស៊ូគូនីរបស់សមាជិកសភានិងរដ្ឋមន្ត្រីជប៉ុនបន្តមកទៀតលោកដែលនេះបានស្ដាប់នីតិបទយកការរបស់អឹមណាវិនដែលនឹងលើកឡើងថាគ្រោះថ្នាក់ចរាចរណ៍បំផ្លាញជីវិតថវិកាសុភមង្គលក្នុងសង្គមកម្ពុជានិងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងដែលនឹងលើកឡើងអំពីប្រឡោមលោកឈ្មោះអ៊ីនយ៉ាសងភ្ញៀវប្រចាំថ្ងៃ
ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងនៅថ្ងៃសៅរ៍នេះគឺលោកមេធាវីគង់សំអនសហមេធាវីជាតិការពារជនជាប់ចោទលោកខៀវសំផនក្រុមមេធាវីជាតិនិងអន្តរជាតិការពារអតីតមេដឹកនាំខ្មែរក្រហមចាស់ជរានួនជានិងខៀវសំផនបានសម្រេចធ្វើពហិការដើរចេញពីបន្ទប់សវនាការលើសំណុំរឿង002 វគ្គ 2កាលពីរសៀលម្សិលមិញតាមលោកមេធាវីគង់សំអនក្រុមមេធាវីការពារជនជាប់ចោទត្រូវការពេលវេលា3ខែដើម្បីសិក្សាលើឯកសារនិងធ្វើសារណាលើបណ្ដឹងសារទុកក្នុងសំណុំរឿង002 វគ្គ 1ពលគឺរហូតដល់ថ្ងៃទី29 ខែធ្នូទើបក្រុមមេធាវីការពារជនជាប់ចោទអាចចូលរួមសវនាការលើសំណុំរឿង002 វគ្គ 2តទៅនេះគឺជាបទសម្ភាសន៍របស់លីមេងហួរជាមួយនឹងលោកមេធាវីគង់សំអនសូមអញ្ជើញស្ដាប់ដូចតទៅខ្ញុំសូមជម្រាបសួរលោកមេធាវីគង់សំអនបាទជម្រាបសួរបាទអរគុណលោកដែលបានអនុញ្ញាតឲ្យខ្ញុំបានជួបសម្ភាសន៍តាមទូរស័ព្ទនៅពេលនេះជុំវិញជំហររបស់ក្រុមមេធាវីការពារជនជាប់ចោទនៅព្រឹកថ្ងៃទី18ខែតុលានេះក្រុមមេធាវីការពារជនជាប់ចោទជាអតីតមេខ្មែរក្រហមទាំងពីររូបបានធ្វើសន្និសីទកាសែតដើម្បីបង្ហាញពីជំហររបស់ខ្លួនបន្ថែមទៀតជំហររបស់ក្រុមមេធាវីជាតិអន្តរជាតិរួមទាំងលោកនួនជាក៏ដោយលោកខៀវសំផនត្រូវបានប្រកាសនៅក្នុងសវនាការកាលពីថ្ងៃ17ខែតុលាទាមទារឲ្យមានការដោះស្រាយបណ្ដឹងដិតចិត្តប្រឆាំងទៅនឹងចៅក្រមនៅអង្គជំនុំជម្រះសាលាដំបងរួមទាំងដោះស្រាយបណ្ដឹងឧទ្ធរណ៍ប្រឆាំងសាក្រមលើសំណុំរឿង002វគ្គទី1ឲ្យចប់រួចរាល់សិនមុននឹងចាប់ផ្ដើមសំណុំរឿង002វគ្គ 2បន្តទៅទៀតជាដំបូងខ្ញុំសូមអញ្ជើញលោកមេធាវីបញ្ជាក់អំពីជំហរទូទស្សន៍នៅក្នុងសន្និសីទកាសែតព្រឹកមិញហ្នឹងតើក្រុមមេធាវីបានបញ្ជាក់អ្វីបន្ថែមទៅទៀតបាទសូមអញ្ជើញបាទសូមអរគុណការពិតទៅយើងមិនមែនធ្វើពាក្យហិការមិនចូលរួមក្នុងសវនាការនោះទេណាយើងគ្រាន់តែមិនចូលក្នុងមួយរយៈពេលដោយហេតុថាយើងកំពុងតែមមាញឹកនៅក្នុងការរៀបចំបណ្ដឹងសារទុករបស់យើងអញ្ចឹងយើងអត់មានពេលដើម្បីទៅចូលរួមសវនាការទេហើយអ្វីដែលជាការសម្រេចចិត្តនេះគឺយើងធ្វើតាមការណែនាំរបស់លោកខៀវសំផនណាដោយសារតែវាប៉ះពាល់នឹងផលប្រយោជន៍របស់លោកខៀវសំផនដូច្នេះលោកខៀវសំផនជាអ្នកសម្រេចទៅលើបញ្ហានេះហើយបើសិនជាយើងទៅចូលរួមក្នុងសវនាការផងហើយយើងទៅរៀបចំពាក្យប្តឹងសារទុកនឹងផងវាធ្វើឲ្យយើងបាត់បង់ពេលវេលាហើយធ្វើឲ្យគុណភាពនៃការរៀបចំពាក្យប្តឹងរបស់យើងនឹងគ្មានប្រសិទ្ធភាពល្អទេដល់អញ្ចឹងយើងត្រូវដោតទៅលើអ្វីមួយដែលគិតថាមានប្រយោជន៍សម្រាប់លោកខៀវសំផនហើយជាការជ្រើសរើសរបស់លោកខៀវសំផនហើយលោកសម្រេចឲ្យយើងធ្វើបណ្ដឹងសារទុកជាជាងការចូលរួមនៅក្នុងសវនាការដែលពុំមានលក្ខណៈច្បាស់លាស់នេះបាទអំពីបណ្ដឹងសារទុកប្រឆាំងទៅនឹងសារក្រម002/01ដែលអង្គជំនុំជម្រះសាលាដំបងបានចេញកាលពីថ្ងៃទី7ខែសីហាឆ្នាំ2014នោះរយៈពេល1ខែនៃការដាក់បណ្ដឹងសារទុកនឹងត្រូវបានអង្គជំនុំជម្រះបានសម្រេចពន្យាពេលរហូតមកដល់ថ្ងៃចុងក្រោយនៅថ្ងៃ29កញ្ញាពេលវេលានឹងមិនគ្រប់គ្រាន់សម្រាប់ក្រុមមេធាវីក្នុងការរៀបចំបណ្ដឹងសារទុកទេលោកមេធាវីបាទមែនទេទៅយើងបានសូមពន្យាពេលម្ដងរួចដែរប៉ុន្តែខាងតុលាការកំពូលអត់បានសម្រេចទាំងស្រុងទេដោយផ្ដល់ពេលវេលាខ្លះមកឲ្យយើងដែរមិនមែនថាអត់ 100% ទេណាដោយសារការបែងចែកក្នុងការធ្វើបណ្ដឹងសារទុកវាជា2ទី1គឺទាក់ទងនឹងការជូនដំណឹងអំពីចំណុចដែលយើងត្រូវធ្វើបណ្ដឹងសារទុកហើយទី2យើងត្រូវរៀបចំសរសេរសារណាដែលជាពាក្យបណ្ដឹងសារទុកហ្នឹងជាលក្ខណៈពិស្ដារបាទអញ្ចឹងក្នុងដំណាក់កាលទី1យើងមានពេល1ខែដើម្បីបង្ហាញទៅលើចំណុចទាំងឡាយណាដែលយើងគិតថាសាលាដំបងរៀបចំមិនបានច្បាស់លាស់មានការយល់ច្រឡំទៅលើអង្គហេតុឬក៏អង្គច្បាប់ហ្នឹងយើងធ្វើការជំទាស់ដោយប្រាប់ទៅលើចំណុចជាគោលបាទដល់តែពេលដំណាក់កាលឥឡូវនេះយើងកំពុងតែរៀបចំដើម្បីសរសេរលម្អិតទៅលើចំណុចទាំងនោះណាដែលជាការពន្យល់ជាការបកស្រាយដើម្បីតវ៉ាទៅតុលាការកំពូលមកដូច្នេះការងារនេះវាមិនមែនជាការងារតិចតួចទេពីព្រោះយើងត្រូវពិនិត្យទៅលើសារក្រមដែលមានទំហំរហូតដល់ជិត 1000 ទំព័រហើយនៅក្នុងនោះក៏មានយោងជាច្រើនទៀតឯកសារយោងជាច្រើនទៀតដែលយើងត្រូវសិក្សាចឹងក្នុងរយៈពេល3ខែនេះយើងមិនអាចមានពេលគ្រប់គ្រាន់ស្រួលបួលផងបើនិយាយឲ្យមែនទេណាសម្រាប់ការពិនិត្យទៅលើឯកសារទាំងអស់នោះក៏តម្រាំតែយើងទៅចូលរួមក្នុងសវនាការទៀតដែលចំណាយពេល3ថ្ងៃក្នុងមួយសប្តាហ៍ហើយយើងត្រូវត្រៀមរៀបចំសវនាការផង
ចឹងវាធ្វើឲ្យពេលវេលានៃការរៀបចំបណ្ដឹងសាកទុករបស់យើងនេះវាប៉ះពាល់យ៉ាងខ្លាំងបំផុតបាទដូច្នេះបានជាយើងទាមទារឲ្យតុលាការនេះផ្អាកសវនាការនឹងសិនប៉ុន្តែយើងឃើញថាតុលាការនេះបែរជាបដិសេធសំណើដ៏ត្រឹមត្រូវរបស់យើងដូច្នេះហើយជំរឿនចុងក្រោយយើងមានតែទុកឲ្យលោកខៀវសំផននៅចូលរួមក្នុងសវនាការដោយគ្មានមេធាវីហ្នឹងបើសិនជាតុលាការអនុវត្តបែបនោះមុនចូលដល់សវនាការលើអង្គសេចក្តីក្នុងសំណុំរឿង002ដំណាក់កាលទី2កាលពីថ្ងៃ17តុលាម្សិលមិញគឺអង្គជំនុំជម្រះសាលាដំបងបានជួបប្រជុំជាច្រើនលើកច្រើនសារក្នុងការរៀបចំសវនាការលើសំណុំរឿង002វគ្គ2ហ្នឹងក្នុងកិច្ចប្រជុំជាច្រើនកន្លងមកនឹងក្រមមេធាវីការពារជនជាប់ចោតក៏ដូចជារូបលោកមិនបានលើកឡើងជំទាស់ទៅនឹងការបដិឆេទសវនាការថ្ងៃ17តុលានឹងទេលោកមេធាវីបាទការពិតទៅវាមានប្រធានបទផ្សេងគ្នាការចូលរួមនៅថ្ងៃ17នេះវាជាការដេញដោលសាក្សីបាទជានីតិវិធីទី1គឺថាត្រូវធ្វើបទបង្ហាញរបស់អភិរិញ្ញាណាសាភិរិញ្ញាគាត់ធ្វើគេហៅ opening statement ការសួរសន្និដ្ឋានបើកហើយនឹងចាប់ផ្ដើមសួរដេញដោលសាក្សីដូច្នេះបើដើម្បីពិនិត្យទៅលើឯកសារទាំងអស់នោះបានយើងត្រូវមានពេលវេលាសិក្សាមិនមែនថាក្នុងរយៈពេលធ្វើមិនដឹងទៅយើងត្រូវមកធ្វើ opening statement ស្លែកបើកផងទេហើយក៏យើងគ្មានពេលទៅសិក្សាឯកសាររបស់តុលាការដែរឧទាហរណ៍ដូចជាថ្មីហ្នឹងមុនបើកសវនាការមួយថ្ងៃហ្នឹងពីថ្ងៃ16ហ្នឹងខាងសហប្រញ្ញាគាត់បានបញ្ជូនឯកសារជាច្រើនរយទំព័រមកឲ្យយើងហើយយើងមិនអាចទទួលយកបានទេពីព្រោះស្អែកឡើងយើងត្រូវបើកសវនាការហើយឲ្យឯកសារជាច្រើនរយទំព័រមកតើយើងបានទៅសិក្សាឯណាគ្រប់គ្រាន់យើងអត់មានពេលទេបាទដូច្នេះយើងមិនអាចធ្វើការអញ្ចឹងបានយើងជំទាស់ចំពោះការរៀបចំបើកសវនាការដែលមានលក្ខណៈតន់ហន់បែបនេះបាទក៏ប៉ុន្តែក្នុងកិច្ចប្រជុំរៀបចំសវនាការកន្លងមកក្រមមេធាវីក្រៅពីដាក់សារណាបណ្ដឹងជំទាស់ជាលិលាអក្សរហ្នឹងមានបានលើកឡើងផ្ទាល់មាត់ថាសវនាការថ្ងៃ17ហ្នឹងគួរតែលើកពេលមានដែរទេលោកមេធាវីបាទយើងការពិតទៅការទាមទាររបស់យើងនេះយើងធ្វើ2លើកហើយណាទី1យើងបានស្នើសុំឲ្យរងចាំរហូតដល់សាលក្រមរបស់សាលាដំបងក្នុងសំណុំរឿង002លើ01ហ្នឹងចូលជាស្ថាពរសិនបានថារងចាំឲ្យតុលាការកំពូលសម្រេចជាចុងក្រោយសិនទើបឲ្យសាលាដំបងបើកជំនុំជម្រះលើសំណុំរឿង002ភាគ2បន្តទៀតដើម្បីអីប្រយោជន៍គឺថាវាមិនមានចំណោទទៅលើអង្គហេតុដោយសារអង្គហេតុត្រូវបានតុលាការកំពូលសម្រេចចូលជាស្ថាពរហើយអញ្ចឹងយើងអាចយកមកពិនិត្យបានហើយបាទក៏ប៉ុន្តែតុលាការនេះមិនយល់ព្រមតាមយើងទេហើយបានបដិសេធសំណើរបស់យើងហើយចុងក្រោយបានយើងលើកសំណើមួយទៀតថាសូមឲ្យរងចាំរហូតដល់រយៈពេលនៃការបដិទាស់ទៅលើសារក្រមរបស់សាលាដំបូងហ្នឹងចប់សិនបានន័យថាត្រឹមតែរយៈពេល3ខែទេក៏ប៉ុន្តែបែរជាតុលាការគឺមុនមួយថ្ងៃគឺថ្ងៃ16ហ្នឹងបានចេញសេចក្តីសម្រេចមួយបដិសេធសំណើរបស់យើងទៀតដូច្នេះការធ្វើរបស់តុលាការនេះមិនបានយកចិត្តទុកដាក់ទៅលើសិទ្ធិរបស់ជនជាប់ចោទទេដូច្នេះហើយបានជាយើងយល់ថាយើងមិនអាចចូលរួមបំពេញនីតិវិធីបែបជានិមិត្តរូបនេះបានទេពីព្រោះបើយើងចូលរួមនៅក្នុងតុលាការនេះនៅក្នុងនីតិវិធីនេះយើងត្រូវតែការពារកូនក្តីរបស់យើងការពារសិទ្ធិរបស់កូនក្តីយើងទៅតាមផ្លូវច្បាប់ប្រកបដោយការទទួលខុសត្រូវតាមក្រមសីលធម៌និងវិជ្ជាជីវៈក៏ប៉ុន្តែបើសិនជាយើងទៅចូលការពារក្នុងជានាមឲ្យតែមានឈ្មោះជាមេធាវីនៅកន្លែងសវនាការទេអានឹងយើងអត់អាចទទួលយកបានទេយើងអាចចូលរួមបានទេបាទមុនពេលប្រកាសផ្អាកសវនាការកាលពីរសៀលថ្ងៃទី17តុលាម្សិលមិញលោកចៅក្រមនៅនន្ទប្រធានអង្គជំនុំជម្រះសាលាដំបងបានប្រកាសថានៅព្រឹកថ្ងៃទី21ខែតុលាថ្ងៃអង្គារសប្តាហ៍ក្រោយនឹងមានសវនាការកិច្ចប្រជុំដើម្បីរៀបចំសវនាការជាថ្មីទៀតទៅលើសំណុំរឿង002ដំណាក់កាលទី2ហ្នឹងតើក្រមមេធាវីការពារជនជាប់ចោទនឹងចូលរួមទេបាទអត់ពិតទេការពិតបើសិនជាលោកមានប្រសាសន៍អញ្ចឹងមែនគឺជាការយល់ច្រឡំហើយការពិតទៅគម្រោងសម្រាប់ប្រជុំ TMM នៅថ្ងៃទី21ខែតុលានេះគឺជាការប្រជុំទៅលើការពិនិត្យទៅលើសាក្សីណាទៅលើផុសតាងមួយចំនួនដែលជាសក្ខីកម្មរបស់សាក្សីដែលសហប្រញ្ញាបានដាក់ជូនហើយដែលទឹមតែបានមកណាដែលទឹមបានមកពីសំណុំរឿង004យកមកដាក់បញ្ចូលក្នុងសំណុំរឿង002នេះអញ្ចឹងឯកសារទាំងអស់ហ្នឹងវាជាឯកសារថ្មី
ហើយដែលតុលាការត្រូវយកមកពិចារណាដើម្បីចាត់ចែងទៅលើកិច្ចការហ្នឹងបាទដូច្នេះយើងមិនអាចចូលរួមបានទេណាយើងមិនអាចចូលរួមទេដោយសារយើងគ្មានពេលគ្រប់គ្រាន់ទៅសិក្សាទៅលើឯកសាររាប់រយទំព័រដែលសហប្រតិញ្ញាបានដាក់ជូនហ្នឹងទេយើងអត់មានពេលគ្រប់គ្រាន់បាទអញ្ចឹងយើងអត់អាចទៅចូលរួមសវនកម្មឬក៏ការប្រជុំនឹងការទេគឺព្រោះយើងអត់បានសិក្សាវិភាគផងតែយើងអាចទៅបញ្ចេញយោបល់ទៅលើឯកសារទាំងអស់នោះមិនកើតបាទទន្ទឹមគ្នានឹងលោកចៅក្រមជាប្រធានអង្គជំនុំជម្រះសាលាដំបងក៏បានប្រកាសព្រមានថានឹងចេញសេចក្តីសម្រេចមួយចំពោះការដើរចេញពីបន្ទប់សវនាការរបស់ក្រមមេធាវីការពារជនជាប់ចោតកាលពីរសៀលថ្ងៃ17តុលាម្សិលមិញហ្នឹងលោកមានអត្ថាធិប្បាយបែបណាបាទបញ្ហានេះគឺយើងការពារកូនក្តីរបស់យើងទៅតាមវិជ្ជាជីវៈណាទៅតាមក្រមសីលធម៌ដូច្នេះយើងមិនបានគិតថាវាជាកំហុសវិជ្ជាជីវៈទេហើយអ្វីដែលយើងធ្វើគឺដើម្បីការពារសិទ្ធិកូនក្តីរបស់យើងដែលជាពលរដ្ឋម្នាក់ណាតាមរដ្ឋធម្មនុញ្ញសិទ្ធិក្នុងការពារនេះវាជាសិទ្ធិសំខាន់ណាស់ពីព្រោះនៅក្នុងនីតិវិធីរបស់តុលាការការបើកសវនាការវាជាចំណុចមួយដ៏សំខាន់សម្រាប់ឲ្យជនជាប់ចោទធ្វើការតស៊ូមតិការបញ្យល់ការលើកទះលហិករណ៍នានាដើម្បីការពារខ្លួនក៏ប៉ុន្តែបើសិនជាសវនាការនោះគ្រាន់តែរៀបចំដើម្បីឲ្យតែមានដូចជាក្នុងករណីសំណុំរឿង002លើ02នេះអាហ្នឹងយើងមិនអាចទទួលយកបានអញ្ចឹងវាប៉ះពាល់ដល់ផលប្រយោជន៍របស់កូនក្តីហើយក្នុងនាមជាមេធាវីយើងមានក្រមសីលធម៌ថាត្រូវតែការពារកូនក្តីរបស់យើងឲ្យបានល្អបំផុតណាតាមដែលអាចធ្វើទៅបានអញ្ចឹងតុលាការការពិតទៅត្រូវតែយល់ពីចំណុចនេះហើយត្រូវតែយល់ថាខ្លួនកំពុងតែបំពានទៅលើសិទ្ធិរបស់ជនជាប់ចោទបាទដូច្នេះការសម្រេចចិត្តរបស់យើងគឺធ្វើទៅតាមក្រមសីលធម៌វិជ្ជាជីវៈបាទលោកមេធាវីនៅពេលណាទើបពហិការមិនចូលរួមសវនាការត្រូវបញ្ចប់បាទខ្ញុំបានជម្រាបហើយគឺនៅពេលដែលយើងរៀបចំបណ្ដឹងសារទុកចាប់បានន័យថាអាចរហូតដល់ថ្ងៃទី29ខែធ្នូហ្នឹងចប់ហើយពីព្រោះអាហ្នឹងរយៈពេលអាចដល់រយៈពេល3ខែបាទយើងរាប់ពីខែកញ្ញាមកណាព្រោះថ្ងៃទី29ខែកញ្ញាយើងមានពេល3ខែបន្ទាប់ពីហ្នឹងដែលតាមការសម្រេចរបស់តុលាការកំពូលពហិការរបស់ក្រមមេធាវីការពារជនជាប់ចោតហ្នឹងមិនមែនជាការបន្ទោចបង្អាក់ឬក៏រំខានទៅដល់ការកាត់ក្តីក្នុងរឿង002ហ្នឹងទេបាទអត់ទេខ្ញុំបានជម្រាបជូនតុលាការហើយថាការដែលយើងចាក់ចេញពីការជំនុំជម្រះនេះគឺដោយសារតែស្ថានភាពបង្ខំបាទគឺបង្ខំយ៉ាងម៉េចគឺយើងត្រូវផ្ដោតទៅលើផលប្រយោជន៍របស់កូនក្តីណាគឺការរៀបចំបណ្ដឹងសារទុកនោះវាមានផលប្រយោជន៍ខ្លាំងជាងការចូលរួមសវនាការយើងអត់ជំទាស់ថាមិនឲ្យតុលាការបើកសវនាការទេយើងអត់ហ៊ានជំទាស់ទេពីព្រោះយើងបានស្នើសុំរួចហើយថាមិនឲ្យបើកទេឲ្យផ្អាកសិនទៅប៉ុន្តែតុលាការនេះមិនព្រមអញ្ចឹងយើងមានតែដើរចេញដើម្បីទៅធ្វើកិច្ចការរបស់យើងដែលយើងអាចធ្វើបានហើយបើសិនជាតុលាការនេះចង់បើកជំនុំជម្រះដោយគ្មានមេធាវីអាហ្នឹងលោកធ្វើទៅបើសិនជាលោកគិតថាលោកអាចធ្វើបានបាទអញ្ចឹងយើងអត់មានធ្វើអ្វីដែលជាការបង្អាក់ដំណើររបស់តុលាការនេះទេបាទដោយអរពេលខ្ញុំសូមអរគុណលោកមេធាវីគង់សំអនសហមេធាវីជាតិការពារលោកខៀវសំផនដែលបានអនុញ្ញាតឲ្យខ្ញុំបានជួបសម្ភាសន៍នៅពេលនេះបាទខ្ញុំសូមអរគុណសូមជម្រាបលាបាទព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang AFEអរគុណមេញហួរចំពោះនាទីភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះកម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលហើមក្រិចថ្លោះរៀននៅសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP អាចធ្វើការងារនៅទីណាក៏បានរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS តាក់ទងក្រុមហ៊ុនមេកុង Market ទំនិញគ្រប់ប្រភេទនៅលើទីផ្សារពិភពលោកនិងមកដល់ដៃរបស់លោកអ្នកនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានបន្ថែមសេវាកម្មធានារ៉ាប់រងនិស្សិតលើគ្រោះថ្នាក់ផ្សេងៗព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ
នៅថ្ងៃសៅរ៍ទី18 តុលានេះមានរដ្ឋមន្ត្រីជប៉ុនចំនួន3នាក់បានធ្វើដំណើរទៅកាន់វិហារយ៉ាស៊ូកូនីដែលជាទីសក្ការៈដ៏ចម្រូងចម្រាសដំណើរទៅកាន់វិហារយ៉ាស៊ូកូនីរបស់រដ្ឋមន្ត្រីជប៉ុនទាំង3នាក់នៅថ្ងៃនេះបានធ្វើឡើងបន្ទាប់ពីមានអ្នកតំណាងរាជជប៉ុនជាង100នាក់បានធ្វើដំណើរទៅកាន់ទីនោះកាលពីព្រឹកថ្ងៃសុក្រម្សិលមិញមួយវិញទៀតកាយវិការរបស់ក្រុមអ្នកតំណាងរាជជប៉ុនរយៈពេល2ថ្ងៃជាប់ៗគ្នានេះក៏បានកើតមានឡើងចំពេលដែលលោកប្រមុខរដ្ឋាភិបាលជប៉ុន Shinzo Abe កំពុងចូលរួមជំនួបកំពូលអាស៊ីអឺរ៉ុបនៅក្នុងទីក្រុងមីឡង់ប្រទេសអ៊ីតាលីក៏ដូចជាសពមួយដងចិននិងកូរ៉េខាងត្បូងបានបញ្ចេញប្រតិកម្មក្តៅក្រហាយចំពោះទង្វើរបស់ថ្នាក់ដឹកនាំជប៉ុននៅវិហារយ៉ាស៊ូកូនីនេះគុយគុនធីរ៉ាចូលខ្លួនមកទូបទអន្តរាគមន៍ជុំវិញប្រធានបទនេះជូនលោកអ្នកជំរាបសួរគុនធីរ៉ាសួស្តីរចនាចាជាដំបូងនេះខ្ញុំចង់ឲ្យគុនធីរ៉ារំលឹកជូនលោកអ្នកស្ដាប់របស់យើងបន្តិចអំពីវិហារយ៉ាស៊ូកូនីដ៏ចម្រូងចម្រាសរវាងជប៉ុនជាមួយចិនហើយនិងកូរ៉េខាងត្បូងចារចនាវាសុទ្ធសឹងជារឿងរ៉ាវដែលបានបន្សល់ទុកពីអតីតកាលពិសេសនៅពេលដែលកងទ័ពជប៉ុនបានចូលធ្វើអាណានិគមក្នុងឧបទ្វីបកូរ៉េពីឆ្នាំ1910ដល់ឆ្នាំ1945និងបានចូលកាន់កាប់ដែនដីចិនមួយភាគពីឆ្នាំ1931ដល់ឆ្នាំ1945តែតាំងពីក្រោយការបិទបញ្ចប់សង្គ្រាមលោកលើកទី2មកជប៉ុនបានជ្រើសយកទីកន្លែងមួយដែលគេហៅថាយ៉ាស៊ូកូនីឬវិហារយ៉ាស៊ូកូនីដើម្បីចារឈ្មោះយុទ្ធជនរបស់ខ្លួនដែលបានពាក់លីជីវិតដើម្បីជាតិមាតុភូមិប្រមាណជា2លាន5សែននាក់តែបញ្ហានៅត្រង់ថានៅក្នុងចំណោមឈ្មោះសពទាហានជប៉ុនទាំង2លាន5សែននាក់នោះក៏មានបង្កប់ដោយឈ្មោះអ៊ុក្រិតជនសង្គ្រាមចំនួន14នាក់ដែលកម្លាំងសម្ព័ន្ធមិត្តបានថ្កោលទោសនៅក្រោយឆ្នាំ1945ក្រោមភ្នែករបស់ប្រជាជនជប៉ុនទូទៅទាហានជប៉ុនទាំង14នាក់ក៏ជាយុទ្ធជនដែលបានពលីជីវិតដើម្បីជាតិមាតុភូមិនិងដែលត្រូវទទួលបានការគោរពដោយសពទាហានជប៉ុនផ្សេងទៀតដែរតែចិននិងកូរ៉េខាងត្បូងមិនដែលបានគិតយ៉ាងដូចនេះឯណាសម្រាប់ពេលកាំងនិងសេអ៊ូលអ៊ុក្រិតជនសង្គ្រាមជប៉ុនទាំង14នាក់នោះគឺជានិមិត្តរូបនៃយោធានិយមជប៉ុនក្នុងអតីតកាលនិងដែលរដ្ឋាភិបាលតូក្យូមិនគួរលើកដំកើងកិត្តិយសរបស់ពួកគេទេក្រៅពីចិននិងកូរ៉េខាងត្បូងអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់ជប៉ុនក៏មិនសូវពេញចិត្តនឹងកាយវិការរបស់ថ្នាក់ដឹកនាំជប៉ុនទៅកាន់វិហារយ៉ាស៊ូកូនីនោះដែររចនាចាបើជប៉ុនដឹងថាចិនហើយនិងកូរ៉េខាងត្បូងមិនសប្បាយចិត្តអញ្ចឹងចុះហេតុអ្វីបានជាថ្នាក់ដឹកនាំជប៉ុននឹងចេះតែបន្តនាំគ្នាធ្វើរបៀបនេះទៀតគុនធីរ៉ាចាដំបូងគួរជំរាបជូនថាការធ្វើដំណើរទៅកាន់វិហារយ៉ាស៊ូកូនីរបស់ថ្នាក់ដឹកនាំជប៉ុនមិនថាអ្នកតំណាងរាស្ត្ររដ្ឋមន្ត្រីឬមួយក៏មន្ត្រីសាមញ្ញធម្មតាទេគឺសុទ្ធតែបានធ្វើឡើងនៅក្នុងឱកាសមួយច្បាស់លាស់ពលមិនចេះតែទៅតាមតែការនឹកឃើញនោះទេការធ្វើដំណើរទៅកាន់វិហារយ៉ាស៊ូកូនីរបស់អ្នកតំណាងរាស្ត្រជាង100នាក់នៅថ្ងៃសុក្រម្សិលមិញនិងរដ្ឋមន្ត្រី3រូបនៅថ្ងៃសៅរ៍នេះគឺបានធ្វើឡើងនៅក្នុងឱកាសរៀបចំពិធីមហោស្រពរដូវលំហើយមួយនៅទីនោះគេពិតជានៅចាំបានមិនភ្លេចពីដំណើរទៅកាន់វិហារយ៉ាស៊ូកូនីរបស់លោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe កាលពី1ឆ្នាំមុនគឺដើម្បីប្រារព្ធខួបកំណើត1ឆ្នាំនៃការឡើងកាន់អំណាចជាថ្មីរបស់លោកមួយវិញទៀតវាក៏ជាទង្វើមួយដែលសបង្ហាញពីរឿងជាតិនិយមដែរជាទូទៅមានហេតុផលដូចគ្នាដែលបានលើកឡើងដោយថ្នាក់ដឹកនាំជប៉ុនទៅកាន់វិហារយ៉ាស៊ូកូនីគឺដើម្បីគោរពញត្តិខណ្ឌចំពោះប្រជាជនជប៉ុនដែលបានពលីជីវិតដើម្បីជាតិមាតុភូមិមួយវិញទៀតលោក Hidehisa Otsuji សមាជិកព្រឹទ្ធសភាជប៉ុនដែលបានរួមដំណើរជាមួយក្រុមអ្នកតំណាងរាស្ត្រជាង100នាក់ផ្សេងទៀតបានថ្លែងនៅវិហារយ៉ាស៊ូកូនីនាថ្ងៃម្សិលមិញថាវាពិតជារឿងមួយធម្មតាទេដែលថ្នាក់ដឹកនាំត្រូវចូលរួមគោរពញត្តិខណ្ឌនិងសម្ដែងការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះមនុស្សដែលបានពលីជីវិតដើម្បីជាតិនិងថាទង្វើរបស់ជប៉ុនពេលនេះក៏គ្មានអ្វីប្លែកដែរបើធៀបនឹងបណ្ដាប្រទេសផ្សេងទៀតក្នុងលោកប្រតិកម្មភ្លាមៗនិងក៏ដូចជាសពមួយដងក្រសួងការបរទេសចិនបានចេញសេចក្តីថ្លែងការណ៍បរិហារទង្វើរបស់ថ្នាក់ដឹកនាំជប៉ុននឹងថាទំនាក់ទំនងរវាងប៉េកាំងនិងតូក្យូអាចចម្រើនទៅមុខបានលុះត្រាណាតែជប៉ុនបញ្ឈប់ដំណើរទៅកាន់វិហារយ៉ាស៊ូកូនីនិងប្រកាសទទួលស្គាល់ពីទង្វើអតីតកាលរបស់ខ្លួនចម្លើយពីខាងជប៉ុនវិញអ្នកនាំពាក្យរដ្ឋាភិបាលបានព្យាយាមមិនចាក់សាំងបន្ថែមលើភ្លើងដោយបញ្ជាក់ថាដំណើរទៅកាន់វិហារយ៉ាស៊ូកូនីគឺជាទង្វើឯកជនសុទ្ធសាធមានន័យថាមិនមែនចេតនារៀបចំដោយរដ្ឋាភិបាលនោះឡើយរចនាចាប៉ុន្តែយ៉ាងណាក៏ដោយនេះពិតជាទង្វើមួយដែលនឹងរឹតតែធ្វើឲ្យទំនាក់ទំនងរវាងជប៉ុនជាមួយចិនឬក៏ជាមួយកូ
រ៉េខាងត្បូងហ្នឹងកាន់តែធ្លាក់ដណ្ដាបថែមទៀតមិនថាអញ្ចឹងគុណធីរ៉ាបាទនេះពិតជារឿងមួយដែលគ្មាននរណាម្នាក់អាចនិយាយផ្ទុយបានឡើយពិសេសចំពេលដែលជប៉ុនបានទាមទារយ៉ាងទទូចសូមបើកជំនួបកំពូលទ្វេភាគីរវាងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនហ្សូអាបេនិងលោកប្រធានាធិបតីចិនស៊ីជីនពីងជំនួបកំពូលដែលគ្រប់គ្នាសង្ឃឹមថាអាចនឹងមាននៅក្នុងខែវិច្ឆិកាខាងមុខដូច្នេះឃើញថាទង្វើរបស់ក្រុមអ្នកតំណាងរាស្ត្រនិងរដ្ឋមន្ត្រីជប៉ុនទៅកាន់វិហារយ៉ាស៊ូគូនីពេលនេះពិតជាបង្កការលំបាកដល់កិច្ចខិតខំប្រឹងប្រែងរបស់លោកស៊ីនហ្សូអាបេដែលចង់ផ្សះផ្សាជាមួយចិនដោយសង្ឃឹមនឹងជួបជាមួយលោកស៊ីជីនពីងនៅថ្ងៃខាងមុខនេះឱកាសជំនួបកំពូលអាស៊ីអឺរ៉ុបក្នុងទីក្រុងមីឡង់ប្រទេសអ៊ីតាលីលោកប្រមុខរដ្ឋាភិបាលជប៉ុនស៊ីនហ្សូអាបេនិងលោកប្រមុខរដ្ឋាភិបាលចិនលីខឺជាងបានត្រឹមតែចាប់ដៃដោយមិនបានជួបជជែកគ្នាជាផ្លូវការទេការចាប់ដៃរវាងលោកអាបេនិងលោកខឺជាងត្រូវបានកាសែតចិនស៊ីនហួរបញ្ជាក់ជាផ្លូវការថ្ងៃនេះនឹងឆ្លៀតសោកឲ្យថាគឺលោកស៊ីនហ្សូអាបេទេដែលបានដើរទៅរកនិងបោះដៃទៅរកលោកលីខឺជាងមុនគេតើការចាប់ដៃរវាងលោកអាបេនិងលោកខឺជាងពេលនេះអាចជាសញ្ញាវិជ្ជមានមួយដែលនាំទៅរកជំនួបកំពូលរវាងលោកអាបេនិងលោកស៊ីជីនពីងនាជំនួបកំពូលអាប៉ិចក្នុងទីក្រុងប៉េកាំងប្រទេសចិននៅខែវិច្ឆិកាខាងមុខដែរឬទេគេត្រូវរងចាំចម្លើយនៅថ្ងៃខាងមុខគួរជំរាបជូនថាលោកស៊ីនហ្សូអាបេនិងលោកស៊ីជីនពីងបានឡើងកាន់អំណាចក្នុងពេលដំណើរគ្នាគឺដំណាច់ឆ្នាំ2012និងដើមឆ្នាំ2013តែមិនដែលបានជួបចរចាគ្នាមួយទល់មួយជាផ្លូវការទេគឺលើកលែងតែការជួបគ្នាមួយផ្លែតនៅក្រៅក្របខ័ណ្ឌនៃជំនួបកំពូលអន្តរជាតិផ្សេងតែប៉ុណ្ណោះដោយឡែកនឹងក្រៅពីបំពុលដោយរឿងអតីតកាលមួយចំនួនទំនាក់ទំនងរវាងចិននិងជប៉ុនក៏កំពុងបន្តបំពុលដោយចំនួនដណ្ដើមទីប្រជុំកោះនៅក្នុងសមុទ្រចិនខាងកើតដែរគឺទីប្រជុំកោះសេនកាគូដែលសពថ្ងៃស្ថិតក្រោមការគ្រប់គ្រងរបស់តូក្យូតែពេលកាំងកំពុងទាមទារថាជារបស់ខ្លួនរចនាចាអរគុណគុណធីរ៉ាសម្រាប់បទអន្តរាគមន៍នារាត្រីនេះបទយូកានរណាក៏ដឹងថាគ្រោះថ្នាក់ចរាចរណ៍ជាជំងឺសង្គមដ៏ធ្ងន់ធ្ងរមួយរបស់កម្ពុជាពលរដ្ឋកម្ពុជាយ៉ាងហោចណាស់5នាក់បានស្លាប់នៅលើដងផ្លូវជារៀងរាល់ថ្ងៃមានអ្នកស្លាប់ម្នាក់ដោយសារគ្រោះថ្នាក់ចរាចរណ៍វានឹងបង្កជាផលលំបាកជាច្រើនដល់សង្គមនិងគ្រួសារមនុស្សក្នុងគ្រួសារស្លាប់នឹងធ្វើឲ្យមានអ្នកកំព្រាឪពុកកំព្រាម្ដាយឬប្រុតបងប្រុតប្អូនចំណែកឯប្រាក់ចំណូលគ្រួសារក៏ធ្លាក់ចុះចុងក្រោយវិបត្តិគ្រួសារនឹងក្លាយជាបន្ទុករបស់សង្គមថែមទៀតផងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដែលកម្ពុជាគ្រោងនឹងមានក្នុងពេលឆាប់នេះត្រូវគេរំពឹងថានឹងអាចជាថ្នាំមួយជួយព្យាបាលជំងឺសង្គមនៃបញ្ហាធ្វើដំណើរនេះសូមសាប័តយកការរបស់អឹមណាវិនដូចតទៅនេះជាឈុតមួយនៃវីដេអូឯកសារបង្ហាញពីមហន្តរាយគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាជាឯកសារវីដេអូដែលផលិតឡើងដោយមណ្ឌលព័ត៌មានស្ត្រីកម្ពុជាមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានចុះទៅដល់តំបន់មួយនៃខេត្តសៀមរាបជួបជាមួយនឹងគ្រួសារមួយដែលមានមនុស្ស3នាក់បានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍បើតាមវីដេអូនេះបង្ហាញថាអ្នកស្លាប់លើដងផ្លូវក្នុងគ្រួសារនេះគឺសុទ្ធសឹងតែធ្វេសប្រហែសដោយមិនពាក់មុខសុវត្ថិភាពឡើយនៅពេលពួកគេធ្វើដំណើរពីក្រែងស្លាប់កំសាមរងក្រមមានករណីគ្រោះថ្នាក់ចរាចរណ៍មួយខ្លួនណាជួយយកបតនឹងខ្លួនណាសូមបានពេទ្យជាបន្ទាន់ជាងនេះទៅទៀតបើយើងងាកទៅមើលលើទំព័រកាសែតបណ្ដាញផ្ដល់ព័ត៌មាននានាពលរដ្ឋកម្ពុជាបានស្លាប់រៀងរាល់ថ្ងៃដោយសារគ្រោះថ្នាក់ចរាចរណ៍អ្នកជិះម៉ូតូត្រូវរថយន្តធុនធ្ងន់កិនពីលើរថយន្តបើកបុកម៉ូតូបើកបុកម៉ូតូឬអ្នកបើករថយន្តស្រវឹងបើកបុកបង្គោលភ្លើងបើកបុកប្របាំងពុះផ្លូវជាដើមជាមួយហេតុការណ៍ដ៏រន្ធត់ទាំងនេះបណ្ដាញផ្ដល់ព័ត៌មានក៏បានបង្ហាញពីរូបភាពជនរងគ្រោះដែលបានស្លាប់ដែលបានបាក់ដៃបាក់ជើងនិងឈាមក្រហមច្រាលទៀតផងប៉ុន្តែគួរឲ្យសោកស្ដាយគ្រោះថ្នាក់ចរាចរណ៍នៅតែជាឃាតករសម្រាប់ពលរដ្ឋខ្មែរនៅរៀងរាល់ថ្ងៃមិនថយសោះឡើយតាមការប៉ាន់ស្មានរបស់អាជ្ញាធរថាពលរដ្ឋកម្ពុជាបានស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ក្នុងមួយថ្ងៃប្រមាណជា5នាក់ឯណោះបើយើងប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសផ្សេងគឺថាដោយសារប្រជាពលរដ្ឋរបស់យើង
មានតិចហើយចំនួនមធ្យោបាយដែលធ្វើដំណើរលើដងផ្លូវរបស់យើងក៏វាមានតិចបើយើងប្រៀបធៀបជាមួយបណ្ដាប្រទេសជិតខាងដូចជាវៀតណាមដូចជានៅប្រទេសថៃដូចជានៅប្រទេសចិនដែលយើងមានការងាររបស់យើងទៅនោះយើងឃើញថាចំនួនអ្នកស្លាប់និងអ្នករងរបួសដោយសារចរាចរណ៍នៅប្រទេសយើងគឺមានចំនួនតិចបាទជាប្រទេសទាំងនោះទេប៉ុន្តែបើយើងប្រៀបធៀបជាអត្រាវិញចំនួនអត្រានៃអ្នកស្លាប់ដោយសារចរាចរណ៍ក្នុងប្រទេសយើងគឺខ្ពស់ជាងបណ្ដាប្រទេសដែលយើងបានធ្វើការងារជាមួយរួមទាំងប្រទេសថៃvàប្រទេសវៀតណាមបាទនេះជាការលើកឡើងរបស់លោកកឹមបញ្ញានាយកប្រចាំកម្ពុជានៃអង្គការមូលនិធិរបួសអាស៊ីដែលបានថ្លែងប្រាប់វិទ្យុបារាំងកាលពីពេលថ្មីៗនេះបើតាមនាយកអង្គការដែលមានបេសកកម្មជួយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅក្នុងតំបន់ខាងលើបានលើកឡើងពីការសិក្សាមួយដែលថាប្រសិនបើគ្មានវិធានការការពារច្បាស់លាស់ទេប្រទេសតូចនិងក្រីក្រកម្ពុជានេះនឹងមានអ្នកស្លាប់លើដងផ្លូវ 3,200 នាក់ក្នុងមួយឆ្នាំឯណោះចាប់តាំងពីឆ្នាំ 2020 ទៅប៉ុន្តែប្រសិនបើយើងមានវិធានការយើងឃើញថានឹងអាចធ្លាក់ចុះមកដល់ 1,600 នាក់នៅក្នុងឆ្នាំ 2020 អញ្ចឹងវិធានការនេះគឺយើងត្រូវការជាចាំបាច់នៅវិធានការដែលមានលក្ខណៈពហុវិស័យដែលមានលក្ខណៈបំពេញគ្នាទៅវិញទៅមកដែលយើងគិតចាប់តាំងពីការអប់រំផ្សព្វផ្សាយការអនុវត្តច្បាប់ការកែលម្អហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ការធ្វើប្រសើរឡើងនៅសុវត្ថិភាពផ្នែកយានយន្តក៏ដូចជាការផ្ដល់នូវជំនួយឧបត្ថម្ភផ្នែកសង្គ្រោះបន្ទាន់នៅពេលដែលមានករណីគ្រោះចរាចរណ៍កើតឡើងវិធានការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅកម្ពុជាសំខាន់មួយត្រូវគេសម្លឹងទៅលើការអនុម័តច្បាប់ចរាចរណ៍ផ្លូវគោកថ្មីមួយទៀតច្បាប់ចរាចរណ៍ផ្លូវគោកដែលកំពុងប្រើប្រាស់សពថ្ងៃនេះត្រូវបានគេមើលឃើញថានៅមានចំណុចខ្វះចន្លោះជាច្រើនរដ្ឋាភិបាលកម្ពុជាបានសម្រេចសេចក្តីព្រាងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនោះហើយសេចក្តីព្រាងច្បាប់នេះបានទៅដល់គណៈកម្មការជំនាញរបស់រដ្ឋសភាហើយវានឹងត្រូវអនុម័តក្នុងពេលឆាប់ៗនេះសេចក្តីព្រាងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីមួយដែលក្នុងនោះគឺថាមានការកំណត់ឲ្យអ្នករួមដំណើរគិតទាំងកុមារត្រូវតែពាក់មួកសុវត្ថិភាពនៅពេលដែលរដ្ឋសភាមិនទាន់អនុម័តសេចក្តីព្រាងច្បាប់ថ្មីនេះមានការជំរុញនិងការផ្ដល់អនុសាសន៍ជាច្រើនដើម្បីឲ្យសេចក្តីព្រាងច្បាប់នេះមានប្រសិទ្ធភាពខ្ពស់ក្នុងការទប់ស្កាត់ស្ថានភាពធ្ងន់ធ្ងរនៃគ្រោះថ្នាក់ចរាចរណ៍ក្នុងប្រទេសកម្ពុជាជាក់ស្ដែងនៅថ្ងៃទី20តុលាខាងមុខនេះបណ្ដុំអង្គការជាច្រើនដែលរៀបចំឡើងដោយមណ្ឌលព័ត៌មានស្ត្រីកម្ពុជានឹងជួបជុំគ្នាដើម្បីប្រមូលអនុសាសន៍ស្នើទៅដល់រដ្ឋសភាបញ្ចូលអនុសាសន៍ទាំងនោះនៅក្នុងសេចក្តីព្រាងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនេះយោងតាមសេចក្តីប្រកាសព័ត៌មានមួយលោកស្រីជីសុនណែតនាយិកាប្រតិបត្តិអង្គការខាងលើបានលើកឡើងថាគ្រោះថ្នាក់ចរាចរណ៍ជាសោកនាដកម្មមួយដែលបង្កឲ្យមានស្ត្រីមេម៉ាយក្មេងកំព្រាគ្រួសារជនរងគ្រោះបានធ្លាក់នៅក្នុងភាពក្រីក្រទៀតផងក្រុមគ្រួសារខ្ញុំនឹងគ្រោះថ្នាក់ចរាចរណ៍3នាក់ហើយប្រពន្ធរបស់ទៀតទៅជាបងប្អូនដូចគាត់ពិបាកវិទ្យានឹងគាត់ពឹងលើប្តីដើម្បីប្រងទីចាប់គ្រួសារតែដោយឡែកតែបងភាពបានស្លាប់ទៅហ្នឹងគ្រួសារគាត់មានការលំបាកយ៉ាងខ្លាំងដោយកូនទូចផងហើយណាមួយស្រីនៅតែឯងហើយម្ដាយក៏អត់មានឪពុកក៏អត់មានពិបាកមិនខុសពីខ្សែវីដេអូដែលស្ថាប័នលោកស្រីជីសុនណែតបានផលិតនោះទេវីដេអូនិយាយពីទុក្ខសោកដែលបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍ដែលមានចំណងជើងថាគ្មានថ្ងៃវិវិញដែលទទួលបានជំនួយផលិតពីអង្គការដៃគូសុវត្ថិភាពចរាចរណ៍ផ្លូវគោកសកលដែលហៅកាត់ថា GRSP បាននិយាយពីទុក្ខសោកជាក់ស្ដែងរបស់គ្រួសារមួយនៅពេលដែលបង្គោលគ្រួសារបានឃ្លាតឆ្ងាយគ្មានថ្ងៃវិវិញដោយសារតែឧបទ្ទហេតុលើដងផ្លូវនោះគិតដល់ឆ្នាំនេះពុកខ្ញុំបានស្លាប់2ឆ្នាំកន្លងហើយថ្ងៃនេះតែក្រុមគ្រួសារខ្ញុំទាំងមូលបានរៀបចំទីស្គូលគាត់ជាឪពុកមួយដែលមានគុណធម៌ព្រមទាំងខឲ្យការដឹកនាំដល់កូនចៅឲ្យបានរៀនសូត្រនេះជាសាច់រឿងពិតរបស់គ្រួសារលោកងិនលៀងដែលជាអតីតនាយកសាលាបឋមសិក្សាពង្រោក្រោមស្ថិតនៅក្នុងស្រុកជីក្រែងខេត្តសៀមរាបលោកងិនលៀងបានស្លាប់កាលពីឆ្នាំ2011ដោយសារតែគាត់ជិះម៉ូតូមិនពាក់មួកសុវត្ថិភាពគ្រោះថ្នាក់ចរាចរណ៍បានធ្វើឲ្យគ្រួសារដែលធ្លាប់មានសុភមង្គលមួយនេះក្លាយជាគ្រួសារដែលមានវិបដិសារីទៅវិញពីលោកនាយកគាត់បានស្លាប់ទៅមានន័យថាការបាត់បង់អ្នកដឹកនាំដ៏ល្អព្រោះកន្លងមកនៅក្នុងភូមិរបស់យើងគឺមានសាលារៀនជាច្រើនដែលគាត់បានសុំស្នើបាទទី1សាលារៀនទី2គឺផ្លូវថ្នល់ចូលសាលារៀនគ្រប់ផ្នែកទាំងអស់បាទខ្ញុំមានអារម្មណ៍ថាសោកស្ដាយ
មនុស្សម្នាក់ដែលធ្លាប់ដឹកនាំល្អបែរទៅស្លាប់បាត់ហើយគាត់មិនបានពាក្យមុខសុខភាពមិនតិចទៅគឺស្លាប់ ស្ថានភាពគ្រោះថ្នាក់ចរាចរណ៍នៅក្នុងឈុំមាសទី 1 នៃឆ្នាំ 2014 នេះត្រូវបានក្រសួងមហាផ្ទៃបង្ហាញថាបានកើនឡើង 291 ករណីស្មើនឹង 13% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ 2013 ការកើនឡើងមិនត្រឹមតែតួលេខគ្រោះថ្នាក់ចរាចរណ៍នោះទេចំនួនអ្នកស្លាប់ចំនួនអ្នករបួសក៏បានកើនឡើងផងដែរពីឆ្នាំ 2009 ដល់ឆ្នាំ 2013 កម្ពុជាត្រូវបានគេដឹងថាបានខាត់បង់ថវិកាប្រមាណជា $1,500 លានដោយសារតែបញ្ហាសង្គមមួយនេះអ្នកពាក់ព័ន្ធខ្លះបានលើកឡើងថាច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនៅតែមិនមានប្រសិទ្ធភាពក្នុងការស្រោចស្រង់ប្រទេសក្រីក្រនេះចេញពីមហន្តរាយសង្គមនេះនោះទេប្រសិនជាពលរដ្ឋមិននាំគ្នាគោរពច្បាប់និងមិនផ្លាស់ប្ដូរទម្លាប់ឥរិយាបថក្នុងការធ្វើដំណើរនោះ ព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្សាគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយ Visual បារាំង AFE លោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំង AFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកក៏អាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយក៏ដោយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmer.ofi.fr រៀនភាសាបារាំង នៅក្នុងនាទីរៀនភាសាបារាំងនៅសប្តាហ៍នេះយើងនឹងនាំលោកអ្នកឲ្យបានជ្រាបអំពីប្រឡោមលោកដែលមានចំណងជើងថា India Song សូមអញ្ជើញស្ដាប់ដូចតទៅ RFI présente Tout un roman. Un cours de français par la littérature. មេរៀនទី 6 ថ្ងៃនេះជាប្រឡោមលោកឈ្មោះ India Song របស់អ្នកនិពន្ធ Marguerite Duras កុមារភាពរបស់អ្នកនិពន្ធនៅឯប្រទេសឥណ្ឌូចិនបានទុកស្លាកស្នាមមួយមិនអាចឲ្យបំភ្លេចបានឡើយរហូតដល់ថ្ងៃគាត់ស្លាប់ Le Mekong, auprès duquel j'ai dormi, j'ai joué, j'ai vécu. Pendant 10 ans de ma vie, il est resté. នេះជាឃ្លាដែលអ្នកនិពន្ធបានសរសេរកើតនៅក្បែរទីក្រុងសៃហ្គងនៅឆ្នាំ 1914 Marguerite Duras ទៅរស់នៅស្រុកសាដិកក្បែរទន្លេមេគង្គអស់រយៈពេលជាច្រើនឆ្នាំជាទីដែលម្ដាយគាត់ធ្វើជាគ្រូបង្រៀនបន្ទាប់ពីឪពុកចែកឋានទៅនៅពេលនោះគាត់អាយុទើបបាន 4 ឆ្នាំទេជីវិតគាត់ដក់ជាប់ទៅដោយការក្តៅក្រហាយការស្អប់គុំគួននិងឈឺចុកចាប់គ្មានស្រាកពីព្រោះតែគាត់ស្រឡាញ់ម្ដាយខ្លាំងពេកម្ដាយដែលត្រឡប់ទៅជាស្រឡាញ់បងប្រុសគាត់ទៅវិញដូច្នេះទំនាក់ទំនងគ្រួសារពោពេញទៅដោយហិង្សាកំដរទៅដោយបរិយាកាសព័ទ្ធជុំវិញធម្មជាតិនិងទំនៀមទម្លាប់រស់នៅទាំងអស់នេះបានទុកស្លាកស្នាមមួយមិនអាចលុបបាននៅទីជម្រៅនៃដួងចិត្តគាត់ ធ្លាក់ខ្លួនក្រដោយសារការទិញដីធ្លីមួយដែលមិនអាចដាំដំណាំបានម្ដាយក៏សម្រេចចិត្តទៅរស់នៅប្រទេសវៀតណាមតទៅមុខទៀតនៅពេលដែល Marguerite វិលត្រឡប់ទៅប្រទេសបារាំងវិញមកដល់ទីក្រុងប៉ារីគាត់អាយុបាន 18 ឆ្នាំដូច្នេះគាត់បានទុកមួយកន្លែងនៅកុមារភាពនៅអនុស្សាវរីយ៍នៃប្អូនប្រុសម្នាក់ដែលគាត់ស្រឡាញ់ដែលស្លាប់ដោយសារលង់ទឹកនៅប្រទេសវៀតណាមនិងជាសោកនាដកម្មមួយដែលគាត់មិនអាចបំភ្លេចបានដែរនៅឆ្នាំ 1939 Marguerite Duras រៀបការជាមួយ Robert Antelme អ្នកនិពន្ធនិងទស្សនវិទូម្នាក់ប៉ុន្តែមិនយូរប៉ុន្មានគាត់រួមរស់ជាមួយបរិសម្នាក់ទៀតឈ្មោះ Dionis Mascolo និងបានកូនប្រុសមួយគាត់ចូលចិត្តរាប់អានតែពួកបញ្ញវន្តណាដែលចូលបម្រើមនោគមវិជ្ជាកាលពីជំនាន់នោះដូច្នេះគាត់បានចុះឈ្មោះនឹងគេនៅក្នុងបក្សកុម្មុយនីសបារាំង
គាត់ចាប់ផ្ដើមបោះពុម្ពផ្សាយប្រឡោមលោកជាលើកទី1និងចុះឈ្មោះចូលជាសមាជិកក្នុងចលនាតស៊ូបន្ទាប់ពីសង្គ្រាម Marguerite Duras ជួយធ្វើការឲ្យក្រសួងអាណានិគមប៉ុន្តែកេរ្តិ៍ឈ្មោះល្បីដ៏ឆាប់រហ័សនៃប្រឡោមលោកអនុញ្ញាតឲ្យគាត់ឈប់ធ្វើការនិងរស់ដោយសារស្លាប់បាកាទោះជាយ៉ាងណាក្តីគាត់នៅតែបៀមទុកសោកជាប់ជានិច្ចនិងងាកបែរទៅរកការសេពសូរ៉ាដើម្បីបំភ្លេចទុក្ខជីវិតនៅទីបញ្ចប់បានស្គាល់ការធូរស្បើយបន្តិចដោយសារគូស្នេហាជាចុងក្រោយគឺបរិសកំណាន់ដ៏ក្មេងឈ្មោះយ៉ានអង់ដ្រេដែលនៅថែទាំគាត់រហូតដល់ថ្ងៃស្លាប់និងជាអ្នកទទួលកេរមរតកអក្សរសិល្ប៍របស់គាត់ទាំងប៉ុន្មានដូច្នេះតាំងពីដើមទីម្លេះការសរសេរជាមធ្យោបាយតែមួយគត់ដើម្បីបំភ្លេចទុក្ខហេតុដូច្នេះហើយបានជាវណ្ណកម្មរបស់ Marguerite Duras មានចំនួនច្រើនលើសលប់មានតាំងពីប្រឡោមលោកឬអត្ថបទសាកល្បងអត្ថបទនៃរឿងល្ខោនរឿងខ្សែភាពយន្តដែលគាត់ថតខ្លួនឯងទៀតវណ្ណកម្មល្បីឈ្មោះជាងគេមានជាអាច Moderato Cantabile En barrage contre le Pacifique ស្ដីពីការតស៊ូរបស់មាតាគាត់ដើម្បីស្រោចស្រង់ដីធ្លីពីគ្រោះទឹកជំនន់ Hiroshima Mon Amour និង La Mong ដែលសាច់រឿងប្រព្រឹត្តទៅនៅប្រទេសវៀតណាមនិងបានទទួលរង្វាន់ Goncourt នៅឆ្នាំ1884នៅពេលគាត់អាយុបាន70ឆ្នាំនៅពេលចុះផ្សាយប្រឡោមលោកចម្រៀងឥណ្ឌាគាត់មកដល់ពាក់កណ្ដាលជីវិតជាអ្នកនិពន្ធទៅហើយនៅឆ្នាំ1975គាត់ថតជាខ្សែភាពយន្តមួយមានសោភ័ណភាពដ៏ចម្លែកកំដរទៅដោយបទភ្លេងមួយគួរឲ្យរំភើបទោះបីជាបានទទួលរង្វាន់មួយនៅឱកាសបុណ្យមហោស្រពភាពយន្តនៅទីក្រុងកានក្តីមានអ្នកខ្លះចូលចិត្តមានអ្នកខ្លះមិនចូលចិត្តខ្សែភាពយន្ត Indian Song នេះ Indian Song ជាមេរៀនយើងថ្ងៃនេះជារឿងស្នេហាមួយប្រព្រឹត្តទៅនៅប្រទេសឥណ្ឌានៅទសវត្សរ៍ឆ្នាំ30តួអង្គគឺកុងស៊ុលរងបារាំងម្នាក់ប្រចាំទីក្រុងឡាអរដកពីមុខតំណែងដោយសាររឿងឃាតកម្មមួយបានចាប់ចិត្តស្នេហានាង Anne-Marie Streeter ដោយងប់ងល់នាងជាភរិយារដ្ឋទូតបារាំងប្រចាំទីក្រុងកាល់គូតាជានារីមានស្នេហ៍ច្រើនព្រោះញ៉ាំងឲ្យបរិសជាច្រើនភ្លឹកភ្លាំងស្រឡាញ់នាងនិងនាងប្រមូលបានប្រុសកំណាន់ជាច្រើននៅឱកាសរាត្រីសមោសរមួយនោះតួអង្គជាអ្នកការទូតក្មេងម្នាក់រួមជាមួយនាង Anne-Marie Streeter គេក៏ចាប់ចិត្តស្នេហានាងដោយបរិសឯទៀតឯនាងជានារីម្នាក់ដ៏ស្រងូតស្រងាត់មានសម្ដីផ្អែមល្ហែមចេះដំអូនគួរឲ្យខ្លោចផ្សាហាក់ដូចជានាងដៀមនៅទុកមួយជាអចិន្ត្រៃយ៍ដែលនាងមិនអាចបំភ្លេចបាន Vous écrivez, je crois. J'ai cru pouvoir écrire. Avant. On vous l'a dit? Oui, mais je l'aurais sans doute deviné. À la façon que vous avez de vous taire. J'ai abandonné. Monsieur Streeter écrivait aussi? Ça lui est arrivé aussi, oui. Et puis... Et vous? Je n'ai jamais essayé. Vous trouvez que ce n'est pas la peine, n'est-ce pas? C'est-à-dire... Oui, si vous voulez. Vous faites de la musique? Parfois. Moins depuis quelques années. Pourquoi? C'est difficile à exprimer. Dites-le-moi. Une certaine douleur s'attache à la musique depuis quelque temps pour moi.នៅភាគទី1នេះយើងបានស្គាល់ Marguerite Duras និងអត្ថបទមួយដកស្រង់ពីប្រឡោមលោកគាត់ឈ្មោះថាចម្រៀងឥណ្ឌាលើកក្រោយតាមរយៈអត្ថបទនេះដែរយើងនឹងហាត់រៀនរបៀបបញ្ជាក់មនោសញ្ចេតនាភ័យព្រួយនិងសង្ស័យ
C'était tout un roman, un cours de français par la littérature, écrit par Geneviève Barahona, proposé par Radio France Internationale. លោកអ្នកនាងស្ដាប់ជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅពេលនេះបានឈានដល់ទីបញ្ចប់ហើយសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយជាខេមរៈភាសារបស់យើងជាថ្មីទៀតចាប់ផ្ដើមដោយកម្មវិធីព័ត៌មានពេញ1ម៉ោងចាប់ពីម៉ោង 7 ដល់ម៉ោង 8 ព្រឹកខ្ញុំសូមអរគុណសុខឿនដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរចនានិងសក្ការីសូមអរគុណសូមគោរពលា